ប្រពៃធីមួយដែលមានឈ្មោះថាពិធីទំនួញប្រែតហើយនឹងការរួមសបាយតាមរយៈការចាក់ធុងបាសដែលបងប្អូនប្រជាជនយើងនិយមលេងតាំងពីឆ្នាំកន្លងមករហូតដល់បច្ចុប្បន្ននេះផងដែរបាទដូច្នេះខ្ញុំបាទសូមគោរពអញ្ជើញញោមសាច់ចាក់ខោតនិងអារម្មណ៍ទស្សនិកជនទាំងអស់ទៅជួបជាមួយនឹងបងប្អូនប្រជាពលរដ្ឋយើងដោយតទៅបាទជាការពិតណាស់ ដោយសារតែបងប្អូនប្រជាពលរដ្ឋយើងដែលរស់នៅក្នុងទឹកដីនៃភូមិស្រីសំពងឬភូមិតាំងដូងខាងលិចនេះបានប្រកាន់ខ្ជាប់នៅទំនៀមទម្លាប់ប្រពៃណីដ៏ល្អសម្រាប់រដូវបុណ្យទានប្រពៃណីជាតិនោះទើបនាំឲ្យដំណើរទស្សនាចររបស់យើងឈានចូលមកដល់បរិវេណនៃភូមិនេះតែម្ដងឆ្លុះបញ្ចាំងតាមរយៈការកំសាន្តសប្បាយរបស់បងប្អូនប្រជាជនយើងដែលរស់នៅក្នុងទឹកដីភូមិស្រីសំពងក្នុងកម្មវិធីផ្សេងៗមានដូចជាការរាំកំសាន្តដោយភ្លេងឆៃយ៉
ែនព្រេនដង្ហែប្រលឹងដូនតាទៅស្រុកវិញស្របតាមលក្ខណៈជំនឿដែលមានតាំងពីបរមបរានមកនោះគឺជាការបង្ហាញពីការខិតខំប្រឹងប្រែងក្នុងន័យអភិរក្សវប្បធម៌ប្រពៃណីជាតិដែលជាអំណួតមួយរបស់អ្នកភូមិស្រីសំពងស្ទើរតែគ្មានទីភូមិដទៃទៀតរក្សាប្ររពឲ្យបានគង់វង្សដោយទីភូមិដ៏ល្អនេះឡើយដើម្បីឲ្យបានជ្រាបកាន់តែច្បាស់ថែមទៀតថាពិធីទាំងឡាយដែលបងប្អូនប្រជាជនយើងប្ររពកំសាន្តសប្បាយក្នុងន័យថារក្សានិងឆ្លុះបញ្ចាំងពីវប្បធម៌ជាតិមានលក្ខណៈបែបណានោះគណៈបន្តនេះក្រុមការងារផលិតកម្មមិត្តភូមិសូមគោរពនាំផ្សាយចក្ខុនិងអារម្មណ៍ទស្សនិកជនទាំងអស់ទៅជួបជាមួយនឹងទស្សនវិជ្ជានៃការសម្ដែងទំនួញប្រែតដែលជាប្រពៃណីទំនៀមទម្លាប់មួយរបស់បងប្អូនប្រជាជនយើងនៅក្នុងភូមិស្រីសំពងដូចតទៅនេះគឺជាទស្សនវិជ្ជាមួយនៃការសម្ដែងទំនួញប្រែតរបស់បងប្អូនប្រជាជនយើងនៅក្នុងទឹកដីភូមិស្រីសំពងសម្រាប់រៀងរាល់រដូវបុណ្យភ្ជុំបិណ្ឌប្រពៃណីជាតិពិធីសម្ដែងនេះគេមានក្រុមរបស់គេចំនួនប្រមាណជិត30នាក់ពលគឺតួអង្គមានចាស់ក្មេងប្រុសស្រីតុបតែងកាយទៅតាមប្រភេទតួអង្គនីមួយៗដែលគេសន្មតតាមប្រវត្តិរឿងព្រេងនិទានដែលទាក់ទងដល់ពួកប្រែតនិងមនុស្សក្នុងជំនឿដែលមានតាំងពីយូរលង់ណាស់មកហើយតួអង្គក្នុងក្រុមសម្ដែងត្រូវបានគេចែកចេញជាពីរប្រភេទដែលប្រភេទទី1ជាតួអង្គតំណាងឲ្យភិវៈឋានប្រែតក្នុងនេះមានស្ដេចប្រែតនិងសេនារួមទាំងពពួកប្រែតផងដែរដែលត្រូវបានគេយកធ្យូងមកលាបលើខ្លួនតបតែងកាយមើលទៅគួរឲ្យខ្លាចចំណែកតួអង្គប្រភេទទី2ជាតួអង្គតំណាងឲ្យភិវៈឋានមនុស្សលោកក្នុងនេះមានលោកអាចារ្យនិងមនុស្សមនីទូទៅដែលមានសទ្ធាជ្រះថ្លាក្នុងព្រះធម៌បាននាំគ្នាយកចំណីអាហារនំនែកផ្សេងៗមកដល់ឲ្យពួកប្រែតក្នុងគណៈពេលដែលស្ដេចយមរាជដោះលែងឲ្យមានសេរីភាពក្នុងរដូវបុណ្យភ្ជុំបិណ្ឌនោះពិធីដំបូងគេសម្ដែងក្នុងគណៈពេលដែលដង្ហែស្ដេចប្រែតចេញមកដើម្បីដោះលែងពួកប្រែតឲ្យមានសេរីភាពក្នុងនេះពិធីសម្ដែងត្រូវបានកំដរដោយបទស្មូតដែលថ្លែងពីទំនួញប្រែតក្នុងរដូវបុណ្យភ្ជុំបិណ្ឌផងដែរចំពោះឆាកសម្ដែងគឺគេរៀបចំឡើងនៅចំពីមុខទីស្នាក់ការសាលាភូមិដែលមានទីធ្លាយ៉ាងធំទូលាយតែម្ដងការសម្ដែងដែលប្រមូលផ្ដុំទៅដោយមនុស្សម្នាទស្សនាកំសាន្តយ៉ាងកុះកបានបង្ហាញទស្សនវិជ្ជាមួយគួរជាទីចាប់អារម្មណ៍និងរីករាយក្រៃលែងក្រុមស្បៃរាត្រីដងងឹតនៃយប់ថ្ងៃ15រោចខែភទ្របទពពួកប្រែតដ៏រក់ទាំងឡាយបានចេញមករកអាហារបរិភោគក្រោមសេចក្តីស្រេកឃ្លានដ៏ខ្លាំងក្លារបស់ខ្លួនគួរឲ្យអាណិតអាសូរក្រៃពេកតាមរយៈឈុតឆាកសម្ដែងនេះយើងឃើញពីការប៉ិនប្រសពមួយដែលតួអង្គទាំងអស់បានបញ្ចេញទេពកោសលឡើងបង្កើតបានជាផ្ទាំងទស្សនីយភាពគួរឲ្យរន្ធត់ចិត្តពពួកប្រែតដែលស្ថិតក្នុងសម្លៀកបំពាក់ដ៏រញ៉េរញ៉ៃប្រហែកដាច់ដោចលូនវានៅលើដីប្រកបដោយភាពគំរូដើម្បីស្វែងរកចំណីអាហារបរិភោគបានឆ្លុះបញ្ចាំងពីលក្ខណៈនៃសង្គមមនុស្សក្រមទាំងវើដែលគេបានប្រព្រឹត្តទាក់ទងទៅនឹងបញ្ហាជំនឿក្នុងសាសនាដែលស្ថិតក្នុងផ្នត់គំនិតរបស់មនុស្សខ្មែរទូទៅអស់រយៈកាលរាប់រយឆ្នាំកន្លងមកហើយសំឡេងដ៏កងរំពងបានលាន់ឮឡើងយ៉ាងអឹងអាប់ពួកប្រែតខំប្រឹងវានរនៀលលើដីគួរឲ្យសង្វេគ
ចំណែកអ្នកមើលដ៏ច្រើនកកកបានបាចនំចំណីលុយកាក់ឲ្យទៅទូអង្គប្រែទាំងឡាយប្រកបដោយសទ្ធាជ្រះថ្លាដែលស្ដែងចេញពីតថភាពពិតកំណត់ទៅតាមប្រវត្តិរឿងព្រេងដើម្បីឲ្យស៊ីសង្វាក់គ្នាឆ្លុះបញ្ចាំងជាសក្ខីកម្មនៃជំនឿរបស់មនុស្សខ្មែរយើង នេះគឺជាតួអង្គស្ដេចប្រែតតួអង្គនេះគេតម្រូវឲ្យមនុស្សមានធំសម្ដែងដោយគូមុខគូខ្លួនយ៉ាងក្រវែមក្រវាមអង្គុយលើអាសនៈព្រមទាំងមានកាន់កាំបិតដ៏ធំមួយដែលគេច្នៃឡើងអំពីឈើស្រាំងមួយបែបតួអង្គស្ដេចប្រែតនេះយើងមើលឃើញភ្លាមហាក់មានការភ័យខ្លាចខ្លាំងណាស់ប៉ុន្តែសភាពពិតរបស់តួអង្គនេះស្លូតបូតល្អណាស់ចំណែកឯទេពកោសលសម្ដែងរបស់គេក៏ហាក់មានកម្រិតខ្ពស់មិនធម្មតាដែរពេលខ្លះគេធ្វើឲ្យអ្នកមើលខ្លាច ពេលខ្លះធ្វើឲ្យអ្នកមើលចង់សើចទៅវិញបន្ទាប់ពីបានទទួលទានអាហារនំចំណីផ្សេងៗដែលផ្ដល់ឲ្យតាមរយៈការបោះបាយបិណ្ឌនិងការបោះនំចំណីពីសំណាក់អ្នកមើលដ៏ច្រើនកកកដែលតំណាងឲ្យភិវៈធម្មនុស្សលោកនោះរួចមកក្នុងរយៈពេលមិនយូរប៉ុន្មាន តួអង្គប្រែទាំងអស់ត្រូវប្រមូលផ្ដុំគ្នាឡើងវិញក្រោមការត្រួតពិនិត្យនិងសាកសួរវិនិច្ឆ័យទោសកំហុសពីសំណាក់សេនានិងស្ដេចនៃយមរាជតែម្ដង ពិធីសំណែងនេះបានប្រព្រឹត្តទៅតាមលំដាប់លំដោយនៃសាច់រឿងដែលមាននៅក្នុងផ្លូវព្រះពុទ្ធសាសនាដើម្បីបង្ហាញឲ្យទស្សនិកជនបានទេសនាបានយល់ដឹងផងនិងបានកំសាន្តសប្បាយនៅក្នុងរដូវកាលបុណ្យទានប្រពៃណីជាតិផងពិសេសគឺបានឆ្លុះបញ្ចាំងពីលក្ខណៈទំនៀមទម្លាប់ដ៏ល្អមួយសម្រាប់ទឹកដីនៃភូមិនេះផងដែរ ក្រោយពេលធ្វើសវនកម្មសាកសួរពួកប្រែតពីសំណាក់សេនាស្ដេចប្រែតរួចមកទិដ្ឋភាពនៃការសម្ដែងក៏បានចូលដល់ក្នុងវគ្គស្ដេចប្រែតប្រមូលពលប្រែតទាំងអស់ត្រឡប់ទៅឋានរុវិញដែលបង្ហាញឡើងតាមរយៈការសម្ដែងដ៏ល្អគួរឲ្យចាប់អារម្មណ៍បំផុត ទៅស្រុកជីវិតអើយ
មិនយូរប៉ុន្មានសាច់រឿងបន្តតម្រូវឲ្យតួអង្គស្ដេចប្រែតប្រមូលប្រែតទាំងឡាយត្រឡប់ទៅស្រុកវិញក្រោមការស្រែកសម្លុតដោយសម្លេងសន្ធាប់គួរឲ្យកត់សម្គាល។ខណៈបន្តក្រុមការងារព្រឹត្តិកម្មមាតុភូមិនឹងសូមនាំខ្សែចាក់ខុសនិងអារម្មណ៍ទស្សនិកជនទាំងអស់ទៅជួបនឹងបទសម្ភាសជាមួយចាស់ព្រឹទ្ធាចារ្យនៅក្នុងទីភូមិស្រីសំពងដូចតទៅ។បាទខណៈបន្ទាប់នេះដើម្បីបានជ្រាបកាន់តែច្បាស់ថាតើប្រពៃណីនិងទំនៀមទម្លាប់របស់បងប្អូនប្រជាពលរដ្ឋយើងរស់ដែលរស់នៅក្នុងទឹកដីនៃភូមិស្រីសំពងហៅភូមិតាំងដងខាងលិចគាត់ប្ររពនៅក្នុងពិធីបុណ្យភ្ញុំបិណ្ឌតាមរយៈពិធីរំសបាយក៏ដូចជាពិធីប្ររពទំនួញប្រែតនិងពិធីផ្សេងផ្សេងទៀតនៅក្នុងរដូវបុណ្យចូលបុណ្យភ្ញុំបិណ្ឌនេះមានលក្ខណៈយ៉ាងណាខ្លះនោះខ្ញុំបាទក៏សូមគោរពនាំខ្សែចក្ខុនិងអារម្មណ៍ទស្សនិកជនទាំងអស់ទៅជួបជាមួយនឹងលោកតាលោកយាយដែលជាចាស់ទុំនៅក្នុងភូមិស្រីសំពងខាងហៅភូមិតាំងដងខាងលិចនេះដូចតទៅបាទសូមគោរពអញ្ជើញបាទជម្រាបសួរលោកតាថ្លៃព្រះអង្គអត់ទោះលោកតាមានឈ្មោះឯណាបាទសម្បត្តិឈ្មោះណៃចិនសពថ្ងៃលោកតាមានអាយុប្រហែលឆ្នាំហើយខ្ញុំមានអាយុ75ហើយ75ហើយអញ្ចឹងបានន័យថាលោកតាមានវ័យចំណាស់ខ្លាំងណាស់ហើយលោកតាណាចាហើយកូនបាទហើយអត់ទោះលោកតាភូមិស្រីសំពងហៅភូមិតាំងដងខាងលិចយើងនេះជារៀងរាល់រដូវបុណ្យភ្ជុំហ្នឹងតើការប្រារព្ធពិធីដូចជាមានរំតាមរយៈឆាយ៉ាំរំសបាយហើយនឹងមានប្រារព្ធពិធីទំនួញប្រែតហ្នឹងតើយើងប្រារព្ធតាំងពីពេលណាមកដែរបាទអានេះខ្ញុំបានដឹងដែងកាលពីអរិយខោអាវខ្មៅខ្ញុំអត់និយាយណានិយាយតែបានរំដោះភាសាក្រោយនឹងចាប់ធ្វើពីស្រឹមហ្នឹងមួយមួយទៀតប៉ុន្តែពីសង្គមមុនមកក៏បានធ្វើដែរតែអត់យើងដកអរិយអស់ប្រមាណបងដល់មកគឺយើងក៏ខានបាទយើងក៏អខានដែរណាលោកបាទហើយតើការចេះលេងដូចជាចេះរក្សាទំនៀមទម្លាប់ប្រពៃណីរបស់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងភូមិស្រីសំពងហៅភូមិតាំងដងខាងលិចហ្នឹងតើប្រពៃណីហ្នឹងតើគាត់ជាបានចេះចាំមកដល់ខ្លួនឯងឬក៏លោកតាដែលជាព្រឹទ្ធាចារ្យចាស់ទុំនៅក្នុងភូមិហ្នឹងជាអ្នកបង្ហាញជាអ្នកប្រាប់គាត់ថាឲ្យលេងឲ្យសប្បាយតាមរយៈអញ្ចឹងបាទខ្ញុំអានេះខ្ញុំពីដើមមកមានឃើញចាស់ចាស់យ៉ាងដែរណាបាទគាត់ឲ្យដល់បុណ្យរដូវបុណ្យភ្ជុំម្ដងហើយក៏នាំកូនចៅសប្បាយរីករាយអញ្ចឹងណាបាទអញ្ចឹងបានន័យថាប្រពៃណីក្នុងការលេងក្នុងការរួមសប្បាយជួបជុំក្នុងឱកាសបុណ្យភ្ជុំបាននេះគឺបានន័យថាចេះដឹងមកគឺពីបងប្អូនប្រជាពលរដ្ឋយើងហ្នឹងគាត់បានលេងបានចេះចាំអញ្ចឹងមកគឺដោយសារលោកតាជាព្រឹទ្ធាចារ្យជាចាស់ទុំអញ្ចឹងបានបង្ហាត់បង្ហាញអីអញ្ចឹងកន្លងមករហូតដល់បច្ចុប្បន្ននេះហើយក្នុងការប្រាប់បងប្អូនប្រជាពលរដ្ឋយើងឲ្យលេងអញ្ចឹងតើលោកតាមានដូចថាមានការចងចាំរឿងហ្នឹងយ៉ាងមិនខ្លះដែរសម្រាប់ឲ្យបងប្អូនយើងទៅលេងទៅឲ្យបានល្អត្រូវតាមទំនៀមទម្លាប់ប្រពៃណីយើងដែលមានតាំងពីបរមបរាណហ្នឹងមកបាទអានេះខ្ញុំបានឲ្យមានហ្នឹងគឺសូមឲ្យបងប្អូនកូនក្មួយខាងក្រោយធ្វើតគ្នាហើយយើងកុំដើម្បីមានពេលវេលានឹងលេងយើងកុំឲ្យមានទាស់ទែងខ្វែងគំនិតនឹងគ្នាឲ្យចេះថាសរសើរសរស្រាមឲ្យដឹងថាសប្បាយនឹងប្រពៃណីខ្មែរយើងមិនដាល់ទាស់មិនដាល់កាប់ទេយើងអ្នកថតណាខ្មែរយើងនេះបាទអរគុណលោកតាហើយជម្រាបសួរលោកតាបាទដូចជាគ្នាទេអូនបាញ់អញ្ចឹងអត់ទេលោកតាចេះខ្ញុំសូមជម្រាបសួរឈ្មោះលោកតាសិនលោកតាមានឈ្មោះអីណាខ្ញុំហ្នឹងឈ្មោះសាលាហើយសប្ងៃលោកតាមានអាយុប្រហែលឆ្នាំហើយអាយុយីច្រើនណាស់បងបាទងបើខ្វះចិត្តខ្វះតិចណាខ្ញុំបានតែគិតគូហ្នឹងណាហើយអត់ទោះលោកតាគិតលោកតាគឺជាចាស់ទុំម្នាក់ដែរនៅរស់នៅក្នុងភូមិស្រីសំពងហៅភូមិតាំងដងខាងលិចយើងនេះតើលោកតាគិតថានឹងតទៅថ្ងៃក្រោយក៏ដូចជាឆ្នាំក្រោយតទៅទៀតតើលោកតាគិតថានឹង
ឲ្យបងប្អូនប្រជាពលរដ្ឋយើងគាត់គោរពប្រពៃណីដូចជាលេងក្នុងកម្មវិធីផ្សេងៗដែលបងប្អូនយើងបានលេងនេះតើលោកតាគិតថានឹងប្រាប់ទៅពួកគាត់ប្រាប់ទៅក្មេងជំនាន់ក្រោយនោះឲ្យលេងប្រាប់ដែរមួយកាលកាលណាវាលេងគាត់ថាខ្ញុំស្រាប់លេងដែរបើណាមិនលេងនោះឯងលេងលេងតែប៉ុណ្ណេះប៉ុណ្ណោះបានណៃមកល្អមើលណាអាចដល់ណាឯងលេងតែហួសពីល្អមើលខ្ញុំចង់ឲ្យវាទៀតនេះវាអត់ល្អមើលណាខ្ញុំឡើយវាខូចគ្នាអត់ទេមនុស្សអាក្មេងៗជាន់ក្រោយបានវាចេះខុសពីចាស់ចាស់មកយើងគេទៅលេងវាលេងមកហ្នឹងមិនដឹងទេបងអរគុណលោកតាអីអត់ទុនលោកតាមានឈ្មោះដែរលោកតាបាទបាទឈ្មោះចិនចែមចែមសំងៃលោកតាមានអាយុប្រហែលហើយលោកតា81អូ81បញ្ជនជនមានអាយុ81ឆ្នាំហើយលោកតាណាអូអញ្ចឹងបានទេលោកតាចាស់ជរាមែនតើហើយហើយសប្ងៃនេះសុខភាពលោកតាយ៉ាងម៉េចដែរអត់ហ៊ានទៅណាឆ្ងាយទេទៅតលគេជិះគេដឹកគេជូនហើយបាទហើយលោកតាអត់ទោះខ្ញុំចង់សុំជំរាបសួរលោកតាថាជាមួយនឹងទំនៀមទម្លាប់របស់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងភូមិស្រីសំពងនេះគាត់មានគាត់បានលេងដូចជាការរួមឆាយាំរួមសបាយហើយការប្រពៃពិធីទំនួញប្រែតនិងការរួមធងបាសរួមអីយ៉ាងតើលោកតាមានចំណាប់អារម្មណ៍យ៉ាងម៉េចខ្លះដែរជាមួយនឹងពិធីនេះដោយក្នុងនាមជាលោកតាដែលជាប្រធានចារម្នាក់នៅក្នុងភូមិអីម៉ាត់នឹងដូចថាមិនចូលចិត្តខាងនឹងដែរបានក្មេងលេងអញ្ចឹងហើយរឹតតែដេកអទៅទៀតដែរចិត្តតែជួយចាត់ចែងវាអញ្ចឹងដែរដូចថាឃើញលេងខុសអញ្ចឹងលោកតាដែលដឹងការពីបរមបរានមកដឹងទំនៀមទម្លាប់ប្រពៃណីលោកតាជួយប្រាប់ជួយប្រាប់ជួយប្រាប់បន្ថែមថាត្រូវលេងចេះលេងចេះអញ្ចឹងដែរអញ្ចឹងហើយលោកតាមានមោទនភាពខ្លួនឯងទេក្នុងនាមជាប្រធានចារម្នាក់ដែលបានដឹកនាំដែលបានដឹកនាំកូនចៅជំនាន់ក្រោយឲ្យចេះលេងឲ្យចេះស្គាល់ពីទំនៀមទម្លាប់ប្រពៃណីខ្មែរយើងក្នុងរដូវបុណ្យភ្ជុំបិណ្ឌអញ្ចឹងណាខ្ញុំវាអត់ស្គាល់ចេះដែរបាទគាត់សប្បាយតែកូនចៅជំនាន់ក្រោយគាត់លេងអញ្ចឹងទៅបាទចិត្តដើម្បីរក្សាទំនៀមទម្លាប់ប្រពៃណីយើងឲ្យគង់វង្សតទៅទៀតរហូតអញ្ចឹងលោកតាណាបាទអញ្ចឹងសូមអរគុណច្រើនលោកតាណាបាទអរគុណលោកតាលោកយាយទាំងអស់គ្នាបាទបន្ទាប់ពីកម្មវិធីសម្ដែងទំនួញប្រែតបានចប់សពគ្រប់ទៅហើយនោះតួអង្គប្រែតរួមទាំងសេនានិងស្ដេចប្រែតទាំងអស់មិនទាន់ទៅណាឆ្ងាយពីអារម្មណ៍និងខ្សែចក្ខុទស្សនិកជនទាំងអស់ឡើយពោលគឺបន្ទាប់ពីសម្ដែងទំនួញប្រែតចប់ពួកគេក៏បានប្រមូលផ្ដុំគ្នារួមកំសាន្តជាមួយនឹងបទភ្លេងធំបាសប្រកបដោយសូរស័ព្ទយ៉ាងកងរំពងប្រកបដោយភាពរីករាយក្រៃលែងI'm not afraid to die.